សូមជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាគ្រូទាយថាមិនខុសទេរីយ៉ាត្រៀមយកប្តីថែមមួយទៀតដោយសារតែដើម្បីឲ្យដឹងកាន់តែច្បាស់អំពីរឿងរ៉ាវតាក់ទងទៅនឹងអ្នកនាងលើបរីយ៉ាលោកអ្នកប្រកាសជាដឹងហើយថាអ្នកនាងលើបរីយ៉ាធ្លាប់បានគ្រូទាយពីខ្សែបាតដៃថាមិនមែនប្តីមួយប្តីពីរប្តី3ទេគឺមានខ្សែជីវិតប្តីច្រើនថែមទាំងប្រាប់ទៀតថាស្រួលមិនស្រួលប្តីថ្មីរបស់អ្នកនាងរីយ៉ាអាចនឹងមិនជាប់គ្នាក៏ថាបានហើយពេលនេះហាក់ដូចជាឆុតខ្លាំងណាស់អ្នកនាងលើបរីយ៉ាបានទាំងប្រកាសថាត្រៀមនឹងយកប្តីបន្ថែមនោះសូមប្រិយមិត្តជួយ Subscribe និង Like កាលពីពេលថ្មីថ្មីនាថ្ងៃទី15ខែធ្នូឆ្នាំ2021ទើបតែកន្លងផុតទៅអ្នកនាងលើបរីយ៉ាដែលជាអ្នកលក់ផលិតផលតាមអនឡាញដល់ល្បីឈ្មោះបានសម្រេចចិត្តចូលរោងការជាមួយនឹងបុរសសង្ហាម្នាក់ដែលមានឈ្មោះថាលោកហេងកំហៀងដែលមានចាតួនាទីជាប៉ូលីសតាមប្រប្រែងនេះខ្មែរក្រោយពេលមើលចិត្តថ្លើមគ្នាចាអស់រយៈពេលយ៉ាងខ្លីតែប៉ុណ្ណោះបន្ទាប់ពីរៀបការរួចឃើញថាអ្នកទាំងពីរមានក្តីសុខណាស់ស្រាប់តែម្សិលមិញនេះអ្នកនាងលើបរិយាបានបង្ហោះរូបឡានត្រូវប៉ះគេដែលអ្នកនាងបានលើកឡើងចាខ្លួនហាមប្តីមិនឲ្យផឹកក៏ប្រុសតែអញ្ចឹងឲ្យតែផឹកឡានដឹងតែប៉ះគេហើយខឹងពេកអ្នកនាងលើបរិយាបានគំរាមប្តីម៉ាត់ម៉ាត់ថាយកប្តីថែមមួយទៀតនឹងត្រៀមប៉ាសពតទៅក្រៅប្រទេសទៀតផងដើម្បីទៅបន្ធូរអារម្មណ៍អ្នកនាងលើបរិយានិយាយក្តែងក្តែងបែបនេះរហូតស្វាមីរបស់អ្នកនាងហាក់ដូចជាមានការភ័យខ្លាចដែរដោយសារតែប្រពន្ធល្អរបស់ខ្លួនមានការខឹងសម្បាខ្លាំងណាស់ក្នុងការផឹកស្រវឹងនេះអ្នកនាងលើបរិយាតែងប្រកាសរួចម្ដងហើយអំពីរឿងរ៉ាវការផឹកស្រាស្រវឹងនិងបោកទៅមានការប៉ះទង្គិចធ្វើឲ្យខូចឡានចានឹងធ្វើឲ្យមានអារម្មណ៍អត់ល្អប្រុសតែប្តីប្រមឹកពេលនេះអ្នកនាងលើបរិយាបានប្រកាសនឹងថាម្ដងទៀតប្រុសតែហាមមិនឲ្យផឹកខ្លាចឡានចាប៉ះគេអញ្ចឹងហើយខឹងពេករហូតគំរាមចង់បានប្តីថែមមួយទៀតនឹងត្រៀមប៉ាសពតទៅក្រៅប្រទេសទៀតផងនេះធ្វើឲ្យស្វាមីរបស់អ្នកនាងលើបរិយាហាក់មុខស្រពោនប្រុសបារម្ភជាមួយនឹងការអះអាងនឹងប្រមានក្តែងក្តែងពីភរិយាដ៏ល្អរបស់ខ្លួនដោយសារតែរឿងរ៉ាវផឹកស្រានោះអីចាដូច្នេះតបព័ត៌មានតកតងទៅនឹងរឿងនេះគឺមានតែប៉ុណ្្នឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀតសូមប្រិយមិត្តចុច Subscribe និង Like សូមអរគុណនិងសូមគោរពលា